បាទពុកម៉ែបងប្អូនជាទីរាប់អានខ្ញុំមកសូមជូនបរមិយងក្រោមចំណងជើងថាថ្មែធ្វើបានមួយលៀនបេះដូងក្រដាសបានបំផែកឯកតកម្មបាបេះដូងច្រានជាងគេលើពិភពលោកជាការពិននាំមួយលៀនបេះដូងក្រដាសបានលិចចិញជារូបរាងយ៉ាងស្រស់ត្រកាលបានចម្រោះពណ៌យ៉ាងស្រស់ស្អាតដែលកើតចេញពី ជារូបបារៀងបាមកលឺទឹកដីប្រាសាទអង្គរដោយសារតែការខិតខំតស៊ូចូលរួមបတ်មួយលានបេះដូងចេញពីប្រជាពលរដ្ឋខ្មែររាប់ម៉ឺននាក់ដើម្បីត្រៀមបំបីកំណត់ត្រាពិភពលោកបេះដូងបាច្រើនជាងគេនៅក្នុងពិភពលោកដោយឡែកការពីរមិនសិលមិនតាមបារយៈពេលខ្លៅការរបស់ Bion បា The Game បានឲ្យដឹងថាក្រុមការងារ បាបានប្រកាសជាផ្លូវការដោយប្រទេសកម្ពុជាបានបំផែកឯកតកម្មជាផ្លូវការមួយលានបេដងក្រដាស់នៅពេលរុស្ស៊ីថ្ងៃទី11ខែមេសាឆ្នាំ2023ដោយសរុបចំនួនបេដងទាំងអស់គឺបាចំនួនបាប្រមចំនួន3លានបា900,000បា17,000 800បា05បាបេដងមកផងដែរ លើពីនេះបានប្រកាសជាផ្លូវការនេះគឺធ្វើឡើងនៅលើទឹកដីប្រាសាទអង្គរវត្តដែលមានការចូលរួមយ៉ាងច្រើនកកពីសំណាក់ភ ්‍ය ោជិតនិងអន្តរជាតិគណៈបាឯកតកម្មខាងលើបានប្រកាសជាបឋមក្រមការត្រួតពិនិត្យយ៉ាងម៉ត់ចត់យ៉ាងយកចិត្តទុកដាក់ពីក្រមការងារដែលនេះគឺជាសម្បត្តិផលដ៏អស្ចារ្យមួយខ្មែរធ្វើបាន ព្រោះតែប្រជាជនខ្មែរមានឆន្ទៈតស៊ូរៀបចំយ៉ាងទប់ចិត្តទុកដាក់ក្នុងការបំពេញរੂគរៀងយ៉ាងល្អបាទអស់ចារគ្មានបាទអ្វីប្រៀបគឺបេះដូងចរានជាងគេលើពិភពលោកបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីសូមឲ្យបងប្អូនរួមចាំយូសុំមេតាចុច like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា